សួស្តីប្រិមត្តានិយមស្ដាប់អ្នកតាមដាននៅព័ត៌មានថ្មីៗក្នុងបណ្ដាញសង្គម រស់នៅជាមួយគ្នាធ្វើឲ្យទាស់ចិត្តស្រីតាល់តែនាងរត់ចោលផ្ទះ៣-៤ថ្ងៃទើបលោកប្តីភ្ញាក់ខ្លួនអង្វរអូនអើយវិលវិញប្តីប្រពន្ធមួយគូបានមានទំនាស់ពាក្យសម្ដីនឹងគ្នាបន្តិចបន្តួចស្រាប់តែភាគីខាងស្រីជាប្រពន្ធបានទាញម៉ូតូវឹងចេញពីផ្ទះដោយមិនដឹងថាទៅទីណាកន្លែងណាមិនទាន់ឃើញវិលត្រឡប់មកផ្ទះវិញសោះ ធ្វើឲ្យបរិយាជាប្តីខំស្វែងរកអរិយាពេលបួនថ្ងៃមកហើយនៅតែគ្មានដំណឹងទើបមានការព្រួយបារម្ភយ៉ាងខ្លាំងបានប្រកាសអង្វរហៅប្រពន្ធអូនអើយវិលវិញមកស្រ្តីដែលបានបាត់ខ្លួនចេញពីផ្ទះអរិយាពេលបួនថ្ងៃមកហើយនេះមានឈ្មោះនីរតនាអាយុ២៩ឆ្នាំមានទីលំនៅក្នុងភូមិស្ដៅកណ្ដាលបើតាមសម្ដីបរិយាជាប្តីមានឈ្មោះប៊ុនហេងជាប្តីរបស់ ខេត្តកណ្ដាលបើតាមសម្ដីបរិយាជាប្តីមានឈ្មោះប៊ុនហេងជាប្តីរបស់ស្ត្រីដែលបានបាត់ខ្លួនខាងលើបានបញ្ជាក់ប្រាប់ថានៅមុនពេលក្រហេតកាលពីថ្ងៃទី បានទាញម៉ូតូមួយគ្រឿងម៉ាកហុងដាត្រៀមធុនសេមរម២៥ស្រីឆ្នាំ2019ពាក់ស្លាកលេខភ្នំពេញមួយជាយូ50.69ជិះចេញពីផ្ទះនៅឯភូមិស្នៅកន្លែងឃុំដីឥតស្រុកគៀនស្វាយខេត្តកណ្ដាលបាត់ស្រមោលឈឹងតែម្ដងមិនឃើញវិលត្រឡប់មកផ្ទះវិញសោះបរិយាជាប្តីបន្តថាក្រោយពេលស្ត្រីជាប្រពន្ធចេញពីផ្ទះបាត់ទៅរូបគាត់ជាប្តីរួមនឹងសាច់ញាតិបាននាំគ្នាចែកផ្លូវគ្នាតាមស្វែងរកប្រពន្ធសពទីកន្លែង ប៉ុន្តែមិនទាន់ទទួលបានតម្រុយបន្តិចណាសោះគិតមកដល់ថ្ងៃនេះមានរយៈពេល៤ថ្ងៃមកហើយជាហេតុធ្វើឲ្យគាត់ជាប្តីកំពុងមានការព្រួយបារម្ភពីសុខភាពប្រពន្ធយ៉ាងខ្លាំងជាមួយគ្នានេះដែរបរិយាជាប្តីបានប្រកាសអង្វរហៅប្រពន្ធឲ្យត្រឡប់មកផ្ទះវិញហើយមានរឿងអ្វីចាំដោះស្រាយគ្នាតាមក្រោយសំខាន់ឲ្យតែប្រពន្ធរបស់បងវិលត្រឡប់មកវិញដោយសុវត្ថិភាពបរិយាជាប្តីបានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋដែលបានប្រទះ
đàn chứ môi ân xì chân nọ. Bởi miên xì xên thamay thamay tiết nâng bàn với lòng bà chúa bà mẹ xa chết thamay khả nạp bèl này ọ con sông chùm rịp liệt.